បាទសួស្តីបងប្អូនទាំងគ្នាសម្រាប់វីដេអូមួយនេះជាវីដេអូមួយអាចជាដំណឹងដ៏ហួសចិត្តសម្រាប់បងប្អូនយើងដែលគាត់ចាប់អារម្មណ៍ទៅលើ Beer the All ឬក៏អ្នកខ្លះគាត់បានលេងហើយថ្ងៃនេះខ្ញុំជូនដំណឹងមួយនេះទៅកាន់បងប្អូនអានេះគ្រាន់តែជា choice សម្រាប់ខ្ញុំឯងវាជាជម្រើសរបស់ខ្ញុំដែលខ្ញុំបានសម្រេចចិត្តថាឈប់លេងវាបាទចឹងខ្ញុំនឹងបង្ហាញពីចំណុចមូលហេតុមួយចំនួនដែលតើហេតុអីបានជាខ្ញុំឈប់លេងហើយខ្ញុំបានសរសេរជាសំណួរមួយសួរបងប្អូនថាហេតុអីគូឈប់លេងខ្ញុំនិយាយនេះខ្ញុំអត់មានទៅប៉ះពាល់ដល់ក្រុមអ្នកណាអ្នកណីទេបាទខ្ញុំនិយាយទូទៅដើម្បីបងប្អូនយើងពិចារណាអំពី Beer the Raw ឬមួយក៏ Beer the All នេះបាទអញ្ចឹងគឺមូលហេតុចម្បងទី1ដែលខ្ញុំផ្ដល់ជូនបងប្អូនតើហេតុអីបានជាខ្ញុំឈប់លេងបាទខ្ញុំនឹងផ្ដល់ជូនមូលហេតុឲ្យបងប្អូនបាទមូលហេតុទី1គឺខ្ញុំនិយាយអំពី payment ដំបូងគេបាទខ្ញុំនិយាយអំពី payment ឲ្យបងប្អូនបាទpayment នេះគឺខ្ញុំចង់សម្ដៅទៅលើការទូទាត់ប្រាក់ក៏ដូចជាការដកលុយជាដើមដកលុយដាក់លុយបាទ website នេះដែរដាក់លឿនបាទប៉ុន្តែដកយឺតអូខេដាក់លឿនដកយឺតក្នុងការដាក់លុយវាអត់មានលក្ខខណ្ឌច្រើនទេបាទគ្រាន់តែថាឲ្យយើងវាមានជាប្រមាណជម្រើសឲ្យយើងនោះមាន3ជម្រើសឲ្យយើងបាទអញ្ចឹងយើងបង់ប្រមាណជម្រើសនឹង3 4ជម្រើសនឹងទៅបាទមួយខែ12ដុល្លារមួយខែ49ដុល្លារ50ដុល្លារ100អញ្ចឹងទៅបាទទាំង3ណាខ្ញុំអត់បង្ហាញជូនទេអូខេឲ្យតែត្រូវជម្រើសវាឲ្យតែមានលុយក្នុងកងធនាគារដាក់ទៅគឺស៊ីផុយបាទហ្នឹងវាទទួលហើយបាទដកលុយប្រាច់ដកភ្លាមភ្លាមមិនមានឲ្យចាំស្អែកកន្លែងទេបាទโอเคអានឹងចំណុចទី1បាទចំណុចទី2គឺកាត់លុយបាទអូថាដល់ខែវាអញ្ចឹងណាបាទអូថាយើងដាក់49ដុល្លារចុច90ចុះបាទក្នុងមួយខែបាទដល់ខែវាគឺវាត្រូវកាត់អូតូម៉ាទិកពីធនាគាររបស់បងប្អូនបងបាទបាទវាកាត់អូតូម៉ាទិកតែម្ដងអញ្ចឹងបងប្អូនយើងកាត់អូតូម៉ាទិកណាបាទបើសិនជាភ្ជាប់លុយជាមួយនឹងកង់របស់ Beer the Raw ហ្នឹងគឺវាកាត់លុយអូតូម៉ាទិកដល់ខែគឺវាកាត់ហើយ49ដុល្លារហ្នឹងបាទគឺវាកាត់ហើយបាទតែមានលុយក្នុងហ្នឹងគឺវាកាត់តែមានលុយគ្រប់គឺវាអត់កាត់ទេអញ្ចឹងវាកាត់វាមានទុកពេលយើងកាត់ថ្ងៃនេះវាកាត់ម្ដងកាត់ម្ដងមួយទឹកកាត់ម្ដងមួយទឹកកាត់ម្ដងអញ្ចឹងឲ្យតែមានលុយពេលណាកាត់ពេលហ្នឹងអញ្ចឹងតើយើងបិទ account តើយើង cancel payment វាโอเคអញ្ចឹងវាលឿនមែនតើវាទៀងអាហ្នឹងណាតែសម្រាប់ការដកលុយបាទគឺមោហាយឺតហើយវាមានដំណាក់កាលវាយើងដកបាទអូខេអញ្ចឹងវាមានដំណាក់កាលយើងដកអញ្ចឹងវាដកយ៉ាងម៉េចឥឡូវខ្ញុំអូខេ
បាទអញ្ចឹងពេលដកវាមានដំណាក់កាលវាបាទពេលដែលយើងណែនាំអ្នកណាម្នាក់ឲ្យចូលមកវាឲ្យភាគរយមកយើងបាទវាឲ្យភាគរយមកយើងគឺវាឲ្យប្រហែលដុល្លារអញ្ចឹងទៅបាទអញ្ចឹងពេលដែលវាឲ្យលុយនោះមកយើងបាទលុយនឹងវាមានធ្លាក់នៅក្នុងកន្លែងpending បាទធ្លាក់ក្នុង pending បាទនៅក្នុងនោះគឺវាមានជាមួយនឹង option វាខ្ញុំអត់បង្ហាញទេខ្ញុំគ្រាន់តែបង្ហាញទៅត្រួសបាទកុំនិយាយចំឈ្មោះវាពេកកុំឲ្យវាមានបញ្ហាដល់ account YouTube របស់ខ្ញុំអញ្ចឹងណាបាទអញ្ចឹងគឺពេលណែនាំគេមកលុយវាធ្លាក់ចូលក្នុង account នឹងបាទឥឡូវធ្លាក់ប្រមាណឧទោធ្លាក់47ដុល្លារគេវាធ្លាក់ប៉ុណ្ណឹងចូលមកក្នុង account ហ្នឹងបាទគ្រប់ថ្ងៃវាបានវាចូលក្នុង account available បាទអញ្ចឹងទៅបាទចូលក្នុង account availableចូលក្នុង account available ទើបអ្នកទាំងគ្នាអាចបាទ withdraw វាបាទទៅជា request បាទអញ្ចឹងចូល request នឹងហើយដាក់នៅក្នុង account វាទៅឡើយណាចូល request វាហើយទៅរងចាំមួយទឹកអីទៀតបាទលុយនឹងធ្លាក់ចូលក្នុងកណីធនាគាររបស់យើងបាទអញ្ចឹងគាត់តម្រុំដកនឹងដាច់បាយក៏ដកលុយដាច់បាយហើយចុះតើការដកនឹងវាយ៉ាងម៉េចតេតតទៅនឹងការដកវិញវារឹតតែពិបាកថែមទៀតបងប្អូនបាទតេតតទៅនឹងការដកអញ្ចឹងពេលដែលបងប្អូនដកវាមានដំណាក់កាលវាបាទដូចខ្ញុំរៀបរាប់ខាងលើមិញអញ្ចឹងហើយតេតតនឹងមួយទៀតចំណុចមួយទៀតតើតតទៅនឹងពេលដែលយើងធ្វើការដកមកដាក់ចូលក្នុងគណនីធនាគាររបស់យើងគឺមានតែ2ផ្លូវឯងបាទមានផ្លូវទី1គឺយើងដាក់តាម PayPal អូខេទី1ទី2គឺយើងដកដាក់តាមអីគេតាម check បាទដាក់តាម checkអូខេអញ្ចឹងវាមានបញ្ហាខ្លះនៅពេលដែលបងប្អូនដកខ្ញុំនិយាយពី PayPal មុនបាទសម្រាប់ PayPal បងប្អូនយើងដឹងហើយដែលខ្ញុំបរិយាណោះវាមានដំណាក់កាលជាដកចូល PayPal បាទតម្រុំវាធ្លាក់ចូល PayPal ហ្នឹងប្រហែលជាមួយទឹកអីបាទដកពី PayPal ទៅ Payoneer ទៅ Payoneerបាទពីផេននីហ្នឹងប្រហែលជាទងំចូលផេននីហ្នឹង2 3ថ្ងៃបាទបានដកពីផេននីមកចូលមកកាន់ bank បាទអញ្ចឹងចូលមកកាន់ bank ពីផេននីមកគឺ take time 7ថ្ងៃ10ថ្ងៃអញ្ចឹងតិចឬច្រើនបាទអាច2 3ថ្ងៃនេះតិចច្រើនតាមលុយរបស់យើងហើយគឺវាគិតសេវា 5% បាទ 10%ឬក៏ 25% ខ្ញុំមិនបញ្ជាក់បញ្ជូនច្បាស់ខ្លាំងហ្នឹងទេបាទអញ្ចឹងបងប្អូនគិតមើលគ្រាន់តែដំណាក់កាលពេលនេះមកដកឡើងដកចុះ47ដុល្លារដែលបងប្អូនដកនេះអាចនឹងនៅសល់តិចមែនទែនបាទអាចនឹងនៅសល់ប្រហែលជា25ដុល្លារចុះអូខេគួរកាត់ fee កាត់អីអស់លីងបាទ
$25. អញ្ចឹងសំណួរសួរថាងាប់ហើយខំរកចងប់កាត់ហ្វីកាត់អីចាស់នេះពួកនេះវាដេកស៊ីនៅទៅផ្ទះវាបាទនេះពួកនេះដេកស៊ីនៅផ្ទះវាវាចំណេញកប់បាទយើងវិញលះហាមបាទអញ្ចឹងអានេះវាយើងមានវាមិនខាតទេយើងចំណេញប៉ុន្តែអ្នកដែលណែយើងណែនាំអ្នកដែលគ្នាបងលុយវាខាតគ្នាណោះបាទអញ្ចឹងអានេះគឺខ្ញុំនិយាយពី payment វាពិតជាមានភាពយូរមែនតើមួយទៀតតើតើនឹង check បាទ check ហ្នឹងគឺវា take 30ថ្ងៃណោះតមកបានមកដល់ខ្មែរមកដល់យើងបាទហើយ check ហ្នឹងពិបាកបើកលុយដែរវាមានកលក្លាក់វាច្រើនញ៉ៃញ៉ៃអូខេអញ្ចឹង you win គាត់នៅមកចំណុចនេះវាពិតជាពិបាកពិបាកដកលុយជាង YouTube ពិបាកដកលុយជាងGoogle AdSense ពិបាកអីទាំងអស់ពិតជាមានភាពពិបាកមែនតើបាទអញ្ចឹងសរុបមកវិញអូខេ you win អូខេឥឡូវខ្ញុំលុបចោលសិនបាទអញ្ចឹងឥឡូវមិញខ្ញុំបង្ហាញពីមូលហេតុទី1បាទអញ្ចឹងខ្ញុំសេឡើងវិញអូខេបាទមិញទី1ខ្ញុំបានបញ្ជាក់ជូនបងប្អូនណាគឺតើតន្តនឹង payment ទី2អូខេបាទ inside say ខោហើយ say ចឹងបាទអញ្ចឹងនៅក្នុងផ្នែកខាងក្នុងរបស់ website បាទអញ្ចឹងអានេះគឺដាក់លឿនដកយឺតអូខេអញ្ចឹងដល់ពេលនៅក្នុង inside នៅក្នុង website របស់វាវិញទី1គឺខ្ញុំនិយាយពី platform អូខេ good ខ្ញុំឲ្យបន្ទុកថា good បាទមាន service វាគឺ good បាទ service គឺ good បាទមានអីទៀតទេ good អូខេបាទសេវាកម្មល្អហើយ plan good បាទ plan ក៏ល្អដែរអូខេអូខេប៉ុន្តែតែសម្រាប់ខ្ញុំគឺអត់ល្អទេហេតុតែបានខ្ញុំថាអត់ល្អឥឡូវខ្ញុំនឹងបញ្ជាក់មូលហេតុបងប្អូនតែហេតុបានអត់ល្អនៅក្នុង website ហ្នឹងមិនក៏សេវាកម្មវាល្អតម្រង website platform plan របស់វាល្អប៉ុន្តែហេតុមិនល្អទី1អ្នកទាំងអស់គ្នា
អាចរកចំណូលបានច្រើនបំផុតតាមរយៈការណែនាំបាទបាទតាមរយៈការណែនាំ commission របស់យើងបាទគឺតាមរយៈ commission អ្នកទាំងអស់គ្នាទី2អ្នកទាំងអស់គ្នាអាចទាញផលប្រយោជន៍ពីវាបាទបាទផលប្រយោជន៍ដូចជាកັບបង្កើតជា domain ជួយកាត់អី website របស់យើងក្នុងនឹងល្អបានល្អគ្រប់បាទអូខេអញ្ចឹងអាចរកអីបានទៀតក្រៅពីនឹងក្រៅពីណែនាំគេនេះបងប្អូនទៅរកបានអីបងប្អូនទៅបានអីបងប្អូនបានរយៈកັບ bia website bia ហ្នឹងបាទហើយចាំបើ bia website បានបងប្អូនទៅបង្កើត blog យ៉ាសេខុស blog បាទបើបង្កើតបើ blogger ទៅមានអស់លុយណា free ហ្នឹងចាំបាច់ទៅដល់ខែបងវានំហត់ហើយបើបងប្អូនចង់ទិញជាមួយនឹង hosting ទិញប្រើមួយឆ្នាំ hosting មួយ50រៀល90រៀលទិញប្រើមួយឆ្នាំអញ្ចឹងវាខុសពីគ្នាពីអ្វីដែលបងប្អូនយើងដាក់ជាមួយនឹងអា B Dollar នេះបងប្អូនត្រូវបង់49ដុល្លារជាងជារៀងរាល់ខែនេះមួយខែបងមួយខែបងវាបងប្អូនគិតមើលអូខេហើយ commission អ្នកទាំងអស់គ្នាណែនាំគេមកនេះតើបានមកពីណា commission ហ្នឹងអ្នកដែលយើងណែនាំនោះគ្មានណាដែលយើងណែនាំក្រៅពីមិត្តភ័ក្តិអ្នកដែលទុកចិត្តយើងទេបាទអញ្ចឹងដល់ពេលណែនាំមកគឺយ៉ាងម៉េចដែរអ្នកដែលយើងណែនាំនោះគេថាយើងបោកមែនអត់អូខេបើយើងអ្នកណែនាំគេហ្នឹងក៏យើងបានលុយតាមរយៈការណែនាំគ្នាដែរអញ្ចឹងសរុបមកវិញបាទ nothing ខ្ញុំអត់ទទួលបានផលប្រយោជន៍អីក្រៅពីខ្ញុំទៅណែនាំអ្នកផ្សេងមកទេអញ្ចឹងសំណួរសួរថាតើខ្ញុំទៅណែនាំនរណាទៀតឲ្យមកក្រៅពីណែនាំមិត្តភ័ក្តិខ្លួនឯងបងប្អូនខ្លួនឯងហើយអ្នកផ្សេងខ្ញុំធ្លាប់ណែនាំជាមួយនឹងបរទេសច្រើនបាទបងខ្ញុំពួកខ្ញុំធ្វើការអនឡាញអមអូខ្ញុំសួរគេច្រើនតាមបរទេសតាមណាពួកគាត់មកលេងពួកគាត់រលែងតែមួយខែគឺគាត់ជប់លេងបាទអញ្ចឹងយើងបានលុយពីគាត់មកវាជាហេតុជាលុយហាក់ដូចជាបានលុយពីញើសឈាមពួកគាត់អញ្ចឹងបាទអញ្ចឹងពី B Dollar នេះខ្ញុំបានច្រើនដែរសរុបមកខ្ញុំបានច្រើនពីវាពី B Dollar នោះក៏ខ្ទង់5000ដុល្លារទៅខ្ទង់10000ដុល្លារដែរតែខ្ញុំបានពីវាតែលុយទាំងអស់នេះគឺសិតតែញើសឈាមរបស់គេអញ្ចឹងខ្ញុំគិតឡើងវិញថាវាមិនមែនជាផលល្អសម្រាប់ខ្ញុំដែលខ្ញុំត្រូវបន្តដំណើរជាមួយនឹង B Dollar នេះបាទពូឥឡូវនេះមានកូនសិស្សជាច្រើនដែលគាត់រៀន B Dollar ជាមួយខ្ញុំហ្នឹងតែខ្ញុំបានបង្វែរគាត់ឲ្យទៅរកអីផ្សេងហើយគាត់មិនបាច់លេងហ្នឹងទៀតទេមិនលេង B Dollar ហ្នឹងទៀតទេពួកខ្ញុំមានអីផ្សេងទៀតហើយខ្ញុំកំពុងបង្កើតជា website មួយបាទ affiliate website មួយដែលអាចឲ្យកូនខ្មែររកលុយបានហើយបង្កើនចំណេះឲ្យកូនខ្មែរទៀតបាទហើយមិនមែនជាកម្មវិធីដូចថ្នោតដូចអីទេគឺជាកម្មវិធីផ្សេងមួយទៀតបាទដែលប៉ុន្តែតម្រូវឲ្យអ្នកចោះឈ្មោះអ្នកលេងគឺចោះឈ្មោះដាក់លុយអញ្ចឹងណាបាទតែដាក់លុយឲ្យដាក់ច្រើនទេទៅ10រៀលដាក់លេងបានហើយ
ហើយអ្នកទាំងអស់គ្នាអាចរកចំណូលបានច្រើនបាទដែលយើងផ្ដល់សេវាកម្មសិក្សារៀនសូត្រឲ្យពួកគាត់ក្នុងហ្នឹងហើយប្រឡងអីខ្ញុំមានកង្វល់មានចែកក្នុងហ្នឹងផែន website នេះខ្ញុំអត់ទាន់និយាយប្រាប់ទេចាំ website ចេញខ្ញុំនឹងបង្ហាញជូនបងប្អូនថា website ហ្នឹងវាយ៉ាងម៉េចអញ្ចឹងណាបាទអញ្ចឹងបងប្អូននៅចង់តាមដាន website ហ្នឹងគឺបងប្អូនចូលទៅក្នុង YouTube វ័យពាក្យរៀនonline សាយវ័យពាក្យឈ្មោះ channel ហ្នឹងទៅបងប្អូនឃើញហើយបាទដែលខ្ញុំបានផុសមេរៀនជប៉ុនហ្នឹងណាបងប្អូនទៅមើលក្នុងហ្នឹងតាមដានក្នុងហ្នឹងទៅបន្ថែមទៅអាចជួយ subscribe channel ហ្នឹងក៏បានដែរអញ្ចឹងខ្ញុំបញ្ជាក់ជូនបងប្អូនទៀតថាវាមិនមែនជាផលអសម្រាប់អ្នកនរគ្នាបើសិនជាចាប់ផ្ដើមដោយចំណុចនេះបើសិនជាអ្នកនរគ្នាមិនទាន់បានយល់អំពី platform របស់វានេះបាទហើយនឹង plan របស់វានេះអត់ទាន់យល់ច្បាស់កុំលេងឈប់លេងអ្នកដែលអត់ទាន់លេងកុំលេងរកអីផ្សេងធ្វើទៅបាទអ្នកដែលលេងហើយកំពុងតែលេងអាចពិចារណាឡើងវិញតែបើសិនជានៅតែទទួលបានផលរបស់វាតាមរយៈអីផ្សេងក្រៅពីណែនាំគេអូខេធ្វើចុះខ្ញុំមកថាមួយទេកុំឲ្យតែបានតាមរយៈការណែនាំគ្នាវាថាដូចជាមិនមែនជារឿងល្អទេបាទអញ្ចឹងគឺខ្ញុំមិនrecommend ឲ្យបងប្អូនធ្វើបែបហ្នឹងទេអូខេអញ្ចឹងឥឡូវនេះគ្រប់អខានបណ្ដោះគឺខ្ញុំ concern payment ទាំងអស់ខ្ញុំជប់លេងហើយបាទខ្ញុំជប់លេងមួយវាហើយគឺអានេះសម្រាប់ខ្ញុំអូខេអានេះជាមូលហេតុចម្បងដែលខ្ញុំបញ្ជាក់ជូនបងប្អូនយើងដែរគាត់លេចង់លេងមួយ video all អាចពិចារណាទៅលើចំណុចនេះខ្ញុំអត់និយាយច្រើនទេហើយក៏ខ្ញុំអត់និយាយប៉ះពាល់ដល់អ្នកណាទាំងអស់បាទអញ្ចឹងគឺសង្ឃឹមថាបងប្អូនយើងដែលគាត់ចង់លេខ video all អាចពិចារណាទៅវិញហើយអ្នកដែលកំពុងលេងក៏ឈប់ទៅព្រោះមិនតែខ្ញុំមានខ្ញុំបរិញ្ញានេះគឺមានអ្នកផ្សេងគេបរិញ្ញាច្រើនបាទហើយខ្ញុំឃើញមានមេរៀននៅ YouTube ច្រើននៅគេផុសអំពី video all អញ្ចឹងណាអញ្ចឹងខ្ញុំមិននិយាយថាគេល្អមិនល្អទេបងប្អូនពិចារណាហើយមើល video របស់ខ្ញុំហ្នឹងគឺពិចារណាទៅហើយខ្ញុំក៏គ្មានបំណងក្រក់ចង់ផ្សេងចាអ្នកណាដែរគឺគ្រាន់តែចង់ចែកមលិអកូនខ្មែរយើងឈប់បានឈប់ទៅបើសិនជាយើងមិនគិតថាវាបានផលពីទាំងអស់ហ្នឹងបាទអញ្ចឹងយើងជួបគ្នានៅក្នុងវីដេអូតែប៉ុណ្្នឹងទេខ្ញុំបញ្ជាក់ជូនបងប្អូនបាទអញ្ចឹងមានថា say goodbye to video all ហើយឆ្នាំនេះគឺខ្ញុំនឹងជាយាមធ្វើជាអ្វីផ្សេងទៀតខ្ញុំនឹងណែនាំ website ល្អល្អដើម្បីជូនបងប្អូនយើងថាតើបងប្អូនយើងអាចរកលុយពី website ណាខ្លះបាទកុំឲ្យលេងតែក្នុងវីដេអូអញ្ចឹងចាប់ថ្ងៃហ្នឹងទៅគឺវីដេអូគឺ goodbye បាទ okay goodbye video all